សារតែរឿងយើងជោគជ័យអញ្ចឹងក្រុមហ៊ុន LD ក៏គាត់ចោះទៅធ្វើនេះថាចំណាយតែប្រហែល LD គេអ្នកផ្គត់ផ្គង់ហ្មងទៅធ្វើបុណ្យឲ្យគាត់4ឆ្នាំហើយតួទាំងអស់ទៅទាំងអស់ហើយខ្ញុំអត់ស្គាល់អ៊ំឋានពិតនឹងជាអ្នកណាទេខ្ញុំអត់ស្គាល់ទេខ្ញុំទៅនឹងធម្មតាត្រង់ជួរទៅតួយើង7 8នាក់អញ្ចឹងទៅលេងអ៊ំបងស្រីនឹងគាត់កេះគាត់កេះខ្ញុំហើយខ្ញុំថាគាត់ធ្លាប់ស្គាល់ខ្ញុំឡើយថា fan ធ្លាប់មើលរឿងអីចឹង បាទ គេថាអ្នកនៅស្រុកភូមិថាហ្នឹងអ៊ំឋានណាអ៊ំឋានហើយកុំថតគាត់គាត់ចង់អត់ចង់ឲ្យណាគេឃើញមុខគាត់ទេគាត់យកទាញខ្សែអំបោះមកពាក់ឲ្យខ្ញុំនេះខ្សែអំបោះដែលគាត់ពាក់ខ្ញុំអត់ពាក់នាឡិកាពាក់អីទេដោយសារខ្ញុំពាក់ខ្សែអំបោះហ្នឹងមកអឺគាត់ថាអឺអូនឯងប្រយ័ត្នបន្តិចម្សិលពីរថ្ងៃមុនគេមកប្រាប់អូនថាឲ្យប្រយ័ត្នបន្តិចអឺព្រោះអីអូនឯងសុំគ្រួសារសពគេប៉ុន្តែអូនឯងអត់មានសុំអត់ធុកអីសុំព្រាយទេអូនឯងលេងគេយកមកគាត់និយាយចឹងហើយខ្ញុំក៏មានអារម្មណ៍ថាអូយខ្ញុំអត់ដឹងដែរខ្ញុំគ្រាន់អុជធូបសុំធម្មតាហ្នឹងអូនឯងសុំធម្មតាអូនឯងសុំគ្រួសារគេប៉ុន្តែអូនឯងអត់សុំគេទេអូនឯងលេងបោះ លេង ចិត្តគេយកមក អញ្ចឹងទៅគាត់តួទាំងអស់គាត់អូសដៃឲ្យពាក់ខ្សែអំបោះតាតួបងសំណាងហើយនឹងខ្ញុំឯងតែពីរអ្នកហ្នឹងទេហើយគាត់ថាក្នុងសាច់គ្រឿងហ្នឹងអ្នកដែលបានបុណ្យច្រើនជាងគេនុនដែលខ្ញុំកាប់ព្រោះឲ្យគាត់កោតសក់ពីរដងអញ្ចឹងអ្នកហ្នឹងបានបុណ្យច្រើនជាងគេហើយអ្នកដែលគេអាក្រក់ជាងគេជីវិតពិតខ្ញុំអញ្ចឹងគាត់ថាឲ្យប្រយ័ត្នហើយខ្ញុំក៏មកដល់ផ្ទះវិញក៏អត់ហ៊ានប្រាប់រឿងហ្នឹងម៉ាក់ដែរខ្លាចគាត់បារម្ភអីចឹងតែដល់ពេលពេលដែលយប់មកពីសៀមរាបហ្នឹងភ្លាមអឺយល់សពយល់សពឃើញអឺមនុស្សនិយាយថាក្រិចក៏បានដែរមាន លក្ខណៈខ្លួនសិតតែផុកឡើងក្រិចមកសុំខ្ញុំគេងចិត្តណាមកសុំខ្ញុំគេងប្រុសឲ្យញញឹមរហូតថាមកពីណាថ្ងៃហ្នឹងអត់ធ្វើការសុំមកគេងចិត្តអីចឹងទៅខ្ញុំគាត់ថាអូយបងឯងទៅមួយទឹកមួយអីគាត់ថាអត់ដែរមួយផងប្រុសថាអត់ដែរមួយផងលឹងក្រិចឲ្យអញញឹមមកខ្ញុំឲ្យដេកស្ប៉ាបគេងស្ប៉ាបមុខខ្ញុំទៅឲ្យខ្ញុំថាហ្នឹងហើយដេកបានប៉ុន្តែកុំមកចិត្តខ្ញុំពេកព្រោះអីបងឯងដូចអារបៀបផ្ទុះឈាមអីមកច្រើនអញ្ចឹងហើយបងឯងកុំមកចិត្តខ្ញុំហើយខ្ញុំក៏ភ្ញាក់មកក៏ប្រាប់ម៉ាក់ហើយម៉ាក់ខ្ញុំក៏គាត់ថាអត់អីទេចាំម៉ាក់ស្រោចទឹកឲ្យអីចឹងដល់ពេលយប់យប់ដូចជាយប់ម្សិលមិញមុននឹងមកហ្នឹងក៏យល់សពឃើញមនុស្សខ្ញុំខ្លាចទឹកខ្ញុំខ្ញុំខ្លាចទឹកតែខ្ញុំអត់មានខ្លាចសត្វអីខ្ញុំខ្លាចទឹកដោយសារតែខ្ញុំអត់ចេះហែ អត់ ទឹក ចេះហែលទឹកដូចគ្នា ខ្លាច ខ្ញុំខ្លាច ខ្លាចមែនតើតែដល់ពេលក្នុងយល់សពឃើញគេកាន់ដៃកាន់ជើងខ្ញុំឲ្យចូលក្នុងទឹកចូលក្នុងទឹកហើយទឹកខ្ញុំថាខ្ញុំខ្លាចទឹកណាស់កុំកុំចាប់ខ្ញុំចូលទឹកអីទឹកហ្នឹងស្លែទឹកអីខ្ញុំមនុស្សខ្ញុំខ្លាចទឹកខ្ញុំខ្លាចសូម្បីតែទឹកសមុទ្រអីត្រឹមជង្គង់ហ្នឹងខ្ញុំលេងខ្ញុំអតែពេលបាត់ភ័ក្រអីគេដើរលេងមកលេងអីចេះតែកុហកគេថាគេគេដូចថាមកឲ្យមកលេងមកឲ្យទៅសៀមរាបអឺទៅកពតអីអញ្ចឹងហ្មងតមកដល់លេងទៅបកែកមកគេថាយើងមកឲ្យខែស្រីអញ្ចឹងទៅឲ្យគេក៏ហាយកុំហាយខ្ញុំខ្ញុំអត់មកទេដល់ពេលអញ្ចឹងទៅសពឃើញគេមកមនុស្សច្រើនណាគេទាញដៃឲ្យចូលទឹកខ្ញុំថាកុំទាញខ្ញុំខ្ញុំអត់ចេះហែលទឹកទេចេះតែសពឃើញអាក្រក់អាក្រក់ខ្ញុំរហូតហើយដល់ថ្នាក់ហើយចម្លែកត្រង់ថាពេលដែលនៅម្នាក់ឯងយល់សពអាក្រក់តែបើសិនជាមានបងស្រីមកគេងចិត្តអត់យល់សពអីទាំងអស់គេលក់ស្រួលនៅតែម្នាក់ឯងទេបានខ្ញុំយល់សពចឹង តែតាក់តងជាមួយយល់សពហ្នឹងតំតែក្រោយនេះទេ តាមតាក្រោយ ពេលគាត់មកពី សៀមរាបវិញ សៀមរាបពេលដែលគាត់ទៅបុណ្យ អត់ដែលទេ អត់ដែរអត់ដែរអត់ដែរ តែបន្ទាប់ពីគេប្រាប់យើងថាអូប្រយ័ត្នប្រយែងខ្លួនហើយដាក់យើងចងខ្សែចងអីមកប៉ាមកវិញប្រហែលមួយថ្ងៃនេះយើងយល់សពឃើញរហូត ចាយល់សពហើយខ្ញុំចំណាំមើលបើសិនជាខ្ញុំហៅចែខ្ញុំមកគេងពីរនាក់អត់យល់សពទេបើសិនជាខ្ញុំម្នាក់ឯងយល់សព តែមានស្រោចទឹកស្រោចអីហើយអត់ អឺការប៉ັດម៉ាក់ម៉ាក់ស្រោចឲ្យប៉ុន្តែបើថាទៅវត្តលោកនៅទេដោយសារខ្ញុំនៅមានរឿងពីរបីរឿងទេរឿងខ្មោចទាំងអស់ បាទ អូ អញ្ចឹងខ្ញុំគិតខ្ញុំចាចាំសរុប អី ខ្ញុំ ពេលខ្លះយើងកុំចាំសរុបហើយយើងទៅស្រោចមួយហើយបើយើងចាប់មួយយើងទៅស្រោចមួយទៀត ចា វាល្អមួយយើងដែរចង់និយាយចឹង ដល់ពេលខ្ញុំប្រាប់ម៉ាក់ខ្ញុំចឹងម៉ាក់ខ្ញុំថាអត់អីទេឥឡូវចាប់មួយរឿងទៅស្រោចមួយរឿងទៅ ហ្នឹងហ្នឹងហ្នឹង ដោយសារតែវាចេះតែរឿងអឺប្លែកប្លែកចឹងយល់សពចឹងដែរ អារម្មណ៍យើងអត់សូវល្អដែរប៉ុន្តែបន្ទាប់ពីពិសេសថតអាហ្នឹងហើយធម្មតាពិសេសខ្លាចខ្មោចទេ ចា ចឹងគាត់ថាអូធម្មតាអីចឹងទៅចុះសម្រាប់អ្នកផ្សេងទៀតគាត់ដែរឮគាត់និយាយពាក់ព័ន្ធជាមួយនឹងការឃើញឬមួយក៏អីរបស់គាត់អត់ អឺបងតួប្រុសគាត់ថាថតនៅក្លឹបគាត់ឃើញគាត់គាត់ថាអឺស៊ីនហ្នឹង5ដងគាត់ដូចជាមានគេជួយគាត់ថាយំទាំង5ដងក្នុងក្លឹបហ្នឹងណាគាត់ថាគាត់ឃើញតែខ្ញុំអត់បានសួរនាំគាត់ទេប៉ុន្តែគាត់ថាគាត់ឃើញមែនហើយអឺដោយសារស៊ីនហ្នឹងត្រូវគាត់ដូចថាព្រីបខិតបខំចឹងគាត់ត្រូវច្រៀងបដាយំបដាគាត់ថា5ដងគាត់យំចេញទាំង5ដងទឹកព្រៃគាត់មកហ្មងគាត់ប្រាប់ខ្ញុំតែគាត់ឃើញតែសម្រាប់ខ្ញុំខ្ញុំអត់ឃើញអីទាំងអស់ប៉ុន្តែខ្ញុំមានអារម្មណ៍មួយថាមានគេជួយឲ្យយើងលេងដល់តែគាត់ថាពេលដែលលេងឲ្យខ្ញុំអីខ្ញុំមិនដឹងខ្លួនឯងលេងបានដល់ថ្នាក់ហ្នឹងទេធម្មតាលេងធម្មតាហើយទៅគេងផ្ទះធម្មតាអត់មានចាប់អារម្មណ៍អីទេតែដល់ពេលឲ្យគេថាអឺបងការអូស្ត្រាលីគាត់មើលឲ្យគាត់ថាតួហ្នឹងពេលដែលគាត់មើលតួពិសីហ្នឹងគាត់ទទួលអារម្មណ៍មួយថាមិនមែនជាខ្លួនគាត់ណា អឺអូយមានអារម្មណ៍ថាព្រឺសម្បុរដែរ។